OK សួស្តីអ្នកនេះឥឡូវទៅការបន្ទាប់ពីការ update game យើងហើយយើងចូលមកលេងអ្នកនេះគឺខ្ញុំតេស្តវគ្គដែរមួយវគ្គអញ្ចឹងគឺចង់ដឹងថាវា update អីខ្លះវាមានអីខ្លះនៅក្នុង pick ហ្នឹងហើយវាដូរផ្ទាំងអីមិនខ្ញុំអត់ដឹងទេព្រោះខ្ញុំអត់បានតាមដានឥឡូវបន្ទាប់ពីយើងនិយាយច្រើនដែរមកយើងក៏ចូល game តែម្ដងនេះទី game ខ្ញុំលេងនេះចូលមកដល់គឺប៉ះមាញ់យើងប៉ះស្ទើរគីឡូ top ទៀតចូលមក game ទៅប៉ះគីឡូ top យកបណ្ដោយហ្នឹងគេទៅកោះសេរីយកកោះសេរីយកហើយកន្លែងហ្នឹងគឺយើងបាញ់3នាក់បងអូននឹងសង្សារខ្ញុំហ្នឹងឯងព្រោះសារខ្ញុំចូលថតវីដេអូអញ្ចឹងទៅខ្ញុំបានហៅ team លេងខ្ញុំបានហៅ team លេងលេងយូរបានងាយថតទេអញ្ចឹងខ្ញុំចូលថតផងវីដេអូយើងលេងដល់មើលសង្សារទៅឥឡូវយើងនេះមកមើល rank អូ top rank top អីហ្នឹងគឺមានទាំងអស់ក្នុងនេះច្រើនមែនតើនេះឥឡូវមករាប់ច្រើនតោះមកមើល gameplay ទាំងអស់គ្នាOK នេះបន្ទាប់ពីយើងនិយាយរៀងច្រើនគួរសមដែរឥឡូវទៅការមកដល់កន្លែងចោះវ៉ាចោះ pick ឯងហើយខ្ញុំចោះមកខ្ញុំភ្លេចដូរអា style ចោះហ្នឹងទៀតដល់កនេះជីអាហ្នឹងមកដូចស្អីយ៉ាងឯងជីបដើមមួយបដើមមនុស្សច្រើនមែនតើខ្ញុំថាប៉ះ top មកមួយប៉ះ top មកខ្ញុំ record អីទេពេលហ្នឹងឥឡូវយើងធ្វើការចោះចំដល់ដីយើងចុះបដើមមើលបដើតែញណានេះកន្លែងនេះគឺខ្ញុំចុះមកគឺខ្ញុំចុះមកកណ្ដាលវាទៀតនេះពួកយើងអត់ដឹងថាវាមិនទៅដែរដឹងចុះកណ្ដាលវាឃើញនារីម្នាក់បាញ់កន្លែងនេះបាញ់អត់គេអត់ត្រូវត្រូវតែម៉ាំងក្រុមនេះបាញ់តិចខុសទៀតតែយើងឆ្លាតដែរប្រើ IQ យើងរត់វៀងនេះវៀងវាបាញ់សំខាន់នេះកន្លែងនេះបាញ់សង្ស័យដល់បោទៅសងសឹកវិញសងសឹកបាញ់កាត់ងាប់ទៀតតែនេះគឺបាញ់គេចោលត្រូវតែនេះគឺហោះហក់ឆ្លោពួយខ្វាយខ្លាចអានេះគឺជួយសង្សារជួយមិនត្រូវទៀតអូអាជឿអាខ្ញុំមួយញ៉ាំស្មានលេងហ្គេមមកពីថ្ងៃចូលលេងហ្គេមបានមួយវគ្គពីរវគ្គហ្នឹងពីចាញ់ឥឡូវខ្ញុំកំពុងរៀនរៀនលេងលើ laptop ហើយ laptop លេងបាន20ថ្ងៃហ្នឹងហើយនេះយើងហប់មកប៉ះគ្នាឡើយបាញ់គេពីរគ្រាប់ចូលជើងពីរបាទងាប់ហើយបាក់យើងមកវិញបាទត្រូវក្បាលតិចជួយក្បាលបន្តិចងាប់បាទឥឡូវគឺគេមាញ់ពីក្រោយបាទស៊ីគូតដែរនេះតែនេះខ្ញុំឲ្យគេមកជួយគេមកជួយព្រោះស្អាថាជាប់បាញ់ដែរឥឡូវគឺផ្ដាច់យើងចោលម្ដងហើយហ្នឹង OK នេះតបពីគ្នាយើងជួយមកវិញបាទនេះយើងចុះទៅសងសឹកហើយហ្នឹងបាទនេះចុះបរាយមើលបរាថាប៉ែមួយណាដែលបាញ់ខ្ញុំមិញតែខ្ញុំចុះមកអត់ឃើញអានេះវាអត់អត់ឃើញម្ល៉េះសំខាន់គេឃើញវងមកវងភីងហ្នឹងឃើញដើមឈើរៀងស្រស់ដល់ពេលអាខាងនោះដើមឈើរៀងស្អាតឥឡូវតើយើងចុះមកបាទដាក់គូនអង្គុយដើម្បីរើសភ្លើងបន្តិចសិនហើយរើសបានបន្តិចបាទគឺឃើញ map បាទឃើញ map enemy ដកពេលកៅបាញ់ខ្វះគ្នានេះបាទបាញ់ខ្វាយឲ្យទៀតហើយអាចចាប់ពីមួយសាទូចូលកើតទេហើយគេមកស៊ីពេឥឡូវទៅពីយើងអង្គដាក់គូតអង្គុយស៊ីបានបន្តិចហើយយើងរត់ទៅមកតង់ទៀតហើយនេះគឺខ្ញុំរត់ចូលក្នុងផ្ទះដើម្បីទៅកំភ្លើងរើអញ្ចឹងតែពេលរើបានបន្តិចគឺឃើញ map គេចុះបាទអូចំណៃមកដល់ហើយបាទរត់អើតមើលអត់មើលអត់ឃើញចុះមកបាច់ក្បាលខ្ទេចតែនេះយើងខ្វាយអត់ខ្វាយទៅបាញ់ក្បាលកន្លែងណាគឺខ្វាយអត់កន្លែងហ្នឹងបណ្ដោយខ្ញុំបាញ់គេចូលតគូតកន្លែងហ្នឹងឥឡូវនៅការបាញ់ណក់ងាប់មួយហើយរត់មកបន្តិចសង្ស័យខ្ញុំបាញ់មកទៀតចុយយ៉ាងនេះគឺយើងបាញ់ទៅវិញខុសបាញ់ចេះលើកប្រុសបាញ់គ្នាចេះត្រូវទេតែលើកសេរីសេរីសេរីត្រង់សេរីត្រង់អត់ចេះត្រូវអានេះបើសិនមានគេមកពីក្រៅឬគេមានគេមកពីជាងខ្ញុំនេះពូសាញ់ខ្ញុំមើលមុខមើលជាងទេខ្ញុំមើលតែកន្លែងបាញ់ហ្នឹងបណ្ដោយកន្លែងនេះគឺយើងធ្វើការដាក់ skill ឡុកឲ្យរត់ចូលតែម្ដងបាទរត់ចូលហ្នឹងចូលសាច់កាយចូលទៅបហិនបាទហត់បាញ់ក៏បហិនលេងបាទកាគេងទៅអញហក់បាញ់ហើយខ្ញុំឃើញគេបាញ់មកហើយក៏ជួយស៊ីទៅបាទឃើញតនេះហើយគឺបាញ់មកទៀតបាទហើយនេះគឺឃើញដាក់អូបាទក្បាលខ្ទេចជាតិច្រើននិយាយថាបាញ់ក្បាលខ្ទេចអស់កន្លែងនេះគឺឡៃបាច់គេគេដាក់វិញអាយ៉ាក្បាលបណ្ដោយនេះឥឡូវបាទបានគ្នាយើងជួយហើយនេះOK បន្ទាប់ពីគ្នាយើងជួយហើយយើងលេងមួយសង្សារយើងយើងពិតជាខ្លាំងមែនទេគឺយើងអត់ខ្លាចមកឈាមសមមិនញ៉ាច់គេយើងរត់ចូលទៅបាញ់គេដែរបែបនេះបាទហក់ទៅបាញ់មើលគេយើងជាមើលយ៉ាងឃើញនេះគឺបាញ់គេណោករួចឃើញគ្នាឯងណោកម្ដងបាទតែចោលសិនព្រោះថាយើងយកខៀជាសំខាន់សិនព្រោះថាអត់ខៀក៏បានដែរតែនេះខ្ញុំហក់ទៅបាញ់គេទៅគេបិទតកបាត់ហើយគឺអត់ដឹងគេធ្វើអីសង្ស័យខ្ញុំទេបាទនៅក្នុងហ្នឹងខ្ញុំខឹងដែរបែបនេះជួយប្អូនមួយលេងគេហោះពីលើបាទហោះពីលើខ្ញុំដាក់វិញដល់ឧស្សាហ៍ខឹងបាទខ្ញុំសង្ស័យក្នុងពីរនាក់ឯងបាញ់ចោលរួចជួយប្អូននឹងឧស្សាហ៍ទាំងសង្សារនៅក្នុងជួយអត់បានហើយនឹងជួយរួចបុកឈាមសិន OK បន្ទាប់ពីយើងជួយបេះដូងហើយយើងធ្វើការទៅរើសក៏ផ្លូវធម្មតាវិស័យខ្ញុំស្ទើរគាត់មែនទេនេះគឺខ្ញុំហក់ជាមួយក្រៅមកគឺប៉ះមកប៉ែនមីគេបាញ់ត្រូវក្បាលបន្តិចទៀតងាប់ទៀតនេះយើងបាញ់អាចចោលហើយគឺមានគេមកចង់ឆែឆៅយើងសេរីក្នុងចាំបាញ់ក្បាលនេះគឺបាញ់អត់ត្រូវមួយសារគេនៅអាគារនោះហើយខ្ញុំឃើញអញ្ចឹងមកសេរីបានបានពីចងាយជួយទេកន្លែងនេះគឺគ្នាយើងបាញ់ចំណងបាទបេះដូងបាញ់ដល់ហើយយើងក៏រត់ចូលទៅស៊ីក្របកំភ្លើងបាទតើយើងស៊ីក្របភ្លើងបានតិចហើយខ្ញុំរត់ទៅគឺអត់ដល់អាប៉ែនឹងមកពីណានេះលេងរត់មកខ្ញុំដាក់ងាប់ដល់រត់អត់មានមើលសេរីចាស់កន្លែងនេះគឺខ្ញុំបិទតករត់ខុសតកនេះដាក់តកនៅមុខរត់ហួតតកគេបាញ់ងាប់ដល់កន្លែងនេះគឺងាប់រួចសង្ស័យរត់ទៅជួយគឺត្រូវងាប់បន្តទៀតថាតែប៉ែនឹងបាញ់អា farm ហ្នឹងគឺឈឺមែននេះហើយបាញ់ scope យក scope យកទៀតមានទេត្រូវសុតតែនេះគឺគេបាញ់កាន់អាប់អត់មានថាបាញ់គេសិនណាទៅជួយគ្នាគេបាញ់កន្លែងនេះគឺ ងប់ហើយពូសាកន្លែងហ្នឹងបើសិនយើងយកបាញ់ជាងកឡដែរពូសាតែគេមកជុំវិញហើយយើងនៅជួយគេជួយកើតដែរហ្នឹងចុងក្រោយគឺនៅតែចាញ់ខ្ញុំសង្ឃឹមថា Free Fire បូកខ្ញុំបាន20ឯងសំខាន់បូកខ្ញុំបានតែ8ដែរនេះគឺ set ដល់ខ្ញុំបាញ់ខំបាញ់ក្បាលមកនេះហងបុកតែ8គឺយើងចេញមកក្រៅមកហើយអត់មានមើលច្រើនទេចេញមកក្រៅភ្លាមគឺខ្ញុំទៅមើលអា emote ដែល emote ដែលគេចេញមកហ្នឹងអូនិយាយច្បាស់ទៀត emote emote ទេអា style នេះ style ដល់ style ដែលចេញថ្មីមកហ្នឹងគឺលុយហ្នឹងគឺ style limited បាទឃើញស្រឡាញ់បាទនេះគឺ style វាគឺចេញមក6មាន style 4ហើយនឹងអាគេហៅយើងចូលហ្នឹង2ខ្ញុំថាស្រឡាញ់អាដែលគេហៅយើងចូលអាចុងក្រោយគេគឺលុយមែនទេហ្នឹងគឺលុយបណ្ដោយបាទ style ហ្នឹងគឺខ្ញុំចូលចិត្តអា style ដែលយើងឈោកអីដែលយើងដាក់ដេកលើអឺសឡុងអាហ្នឹងខ្ញុំខ្លាចហ្នឹងដូចគ្នានិយាយទៅគឺលុយនេះគឺយើងថាលុយគឺលុយមកដល់ហឹងបា limited នេះអញ្ចឹងបាទកុំភ្លេចត្រៀមលុយចាប់បាទបើខ្ញុំមិនសិនមានអ្នក sponsor ពេជ្រឲ្យទៀតមកអែមហើយព្រោះលុយនេះគាត់ស្រឡាញ់មិនមែន style នេះចេញមកគឺឲ្យអ្នកលេង Free Fire ខកចិត្តនេះវាចេញមកស្អាតមែនទែនហើយក៏មិនអស់លុយតិចដែរត្រៀមលុយហើយក៏60 70រៀលដែរចាប់OK បន្ទាប់ពីយើងមើល skin មើល style អីហើយយើងក៏ចេញមកក្រៅវិញមកព្រោះសារខ្ញុំលេងតែមួយ game ទៅព្រោះសារទូរស័ព្ទខ្ញុំវាក្តៅហើយលះកាត់ទេអញ្ចឹងក៏សូមអរគុណជាចុងក្រោយក៏សូមអរគុណអ្នកដែលជួយចុច like ចុច follow ចុច share ហ្នឹងបាទអរគុណចាំមែនទេកុំភ្លេចជួយគ្រប់គ្រងខ្ញុំមកទៀតផងព្រោះសារខ្ញុំទៅតែអ្នកធ្វើ content បែបថ្មីៗមកទៀតទេនេះហើយនិយាយមកឲ្យអវត្តច្បាស់ទៀតអញ្ចឹងអរគុណដល់នេះច្រើន bye bye.